សម្ដេចតេជោហ៊ុនសែនព្រះពុទ្ធសាសនាបានចូលរួមចំណាយនិងដើតតួយ៉ាងសំខាន់ក្នុងការថែរក្សាសន្តិភាពប្រតិភិភ្នំពេញសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបានសរសេរនៅបណ្ដាញទំនាក់ទំនងសង្គម Facebook ផ្លូវការរបស់សម្ដេចបង្ហោះជាង1ម៉ោងមុននេះបានឲ្យដឹងថាសប្ដាហ៍ថ្ងៃនេះព្រះពុទ្ធសាសនាបានចូលរួមចំណាយនិងដើតតួយ៉ាងសំខាន់ក្នុងការថែរក្សាសុខសន្តិភាពនៅក្នុងប្រទេសយើង សូមបងប្អូនពុទ្ធបរិស័ទខ្មែរទូទាំងប្រទេសបានជួបជុំធ្វើបន់ទៀនជាមួយនិងក្រុមគ្រូសាប្រកបដោយភាពស្បៃរីរាយនិងសូមការធ្វើដំណើររបស់ប្រជាពលរដ្ឋទៅ កាន់ស្រុកកំណើទូទិចិត្តទីឆ្ងាយក្តីគឺសូមជួបតែសុវត្ថិភាពគ្រប់ពេលសម្តេចតេជោនាយករដ្ឋមន្ត្រីមានប្រសាសខាងលើនេះបានធ្វើឡើងនៅក្នុងឱកាសដែលសម្តេចនិងសម្តេចកតេព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែននិងក្រុមគ្រួសារបានអញ្ជើញរាប់បាននៅក្នុងពិធីកាន់បិណ្ឌវេនទី4រួមជាមួយនឹងមន្ត្រីរាជការនិងបងប្អូនប្រជាពលរដ្ឋជាច្រើនមុខនៅវត្តឡង្ការរាជធានីភ្នំពេញនាព្រឹកថ្ងៃទី1តុលាឆ្នាំ2015 គណៈបកទាំងពីរនឹងជួបគ្នានៅវិមានរដ្ឋសភីតាមការគ្រងទុកពីឫទានីភ្នំពេញសេចក្តីរាយការណ៍បានដឹងថាពេលនេះលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិបានចាក់ចេញពីវត្តបពំ បន្តហើយហើយសេចក្តី ரிக்க ាសបានដឹងទីថាគណៈពេដែលលោកសំរៀងស៊ីអញ្ជើញចូលរួមដាក់បិណ្ឌវេនទី4នៅវត្តបតុមតីនោះលោកបានមានប្រសាសន៍ប្រាប់អ្នកសាស្តាបធម្មានថានៅលង្ហិញនេះគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជននឹងជួបគ្នានៅវិមានរដ្ឋសភាតាមការគ្រោងទុកលោកសំរៀងស៊ីបានមានប្រសាសន៍ទៀតថាច្បាប់តកតងនឹងការបោះឆ្នោតគណៈបកទាំងពីរបានព្រមព្រៀងគ្នាស្ទើរតែទាំងស្រុងទៅហើយហើយនៅសារចំណិតតិទួចដែលមិនទាន់ព្រមព្រៀងគ្នានឹងត្រូវលើកយកមកពិភាក្សានៅលង្ហិញនេះហើយតក ក្នុងនឹងប័ណ្ណបញ្ជាផ្ទៃក្នុងរដ្ឋសភាក៏នឹងត្រូវលើកយកមកពិភាក្សាដែរលោកស៊ុនសេរីរដ្ឋាប្រកាសមិនចូលរួមជាមួយនឹងគណៈបកនយោបាយក្នុងសភាទេពេរីធានីភ្នំពេញលោកស៊ុនសេរីរដ្ឋាជាប្រធានគណៈបអំណាចខ្មែរបានប្រកាសជាចំហនៅមុខអ្នកសារព័ត៌មានថាលោកនឹងមិនចូលរួមជាមួយនឹងគណៈបកនយោបាយក្នុងសភាទេ ការលើកឡើងនេះបន្ទាប់ពីលោកចុះមកដល់ព្រលៀនយនហោអន្តរជាតិភ្នំពេញនាវេលាព្រឹកថ្ងៃទី1តុលាឆ្នាំ2015នេះតែក្នុងនោះលោកសួនសេរីរដ្ឋាក៏បានសុំអំពាវនាវឲ្យគណៈបកតូចតូចត្រូវតែរួបរួមគ្នាដើម្បីដោះស្រាយបញ្ហាប្រទេសជាតិយើងឲ្យបានល្អប្រសើរលោកក៏បានប្រកាសចំហម្ដងទៀតថាលោកនៅតែធ្វើការឫគុនលើរាជរដ្ឋាភិបាលប្រសិនបើធ្វើមិនត្រឹមត្រូវនឹងចំណុចណាមួយនោះ ជាង3ម៉ោងហើយរកមិនឃើញមុខសញ្ញាចោល plon សមត្ថកិច្ចដកថយព្រឹត្តិការណ៍ភ្នំពេញទីបំផុតទៅសមត្ថកិច្ចចម្រោះរបស់ខណ្ឌពូសែនជ័យនិងខណ្ឌដង្កោបានដកថយកំឡុងវិញហើយបន្ទាប់ពីពុំរកឃើញមុខសញ្ញាចោល plon ម្នាក់ដែលផ្ដួលម៉ូតូរត់គេចខ្លួននៅក្នុងភូមិព្រៃលាវិសង្កាត់ចំចៅខណ្ឌពូសែនជ័យយ៉ាងណាក៏ដោយសេចក្តីរីការពីអ្នកចិនក៏សន្និភាពឲ្យដឹងថាកម្លាំងសមត្ថកិច្ចមួយចំនួនតូចក៏នៅតែដាក់កម្លាំងឃ្លាំមើលទីតាំងដែលជាមុខសញ្ញាចោល plon សងងមលាក់ខ្លួនដល់ដែល បដទីតាំងលោកអសិទ្ធបរានចិនយងហឹងបណ្ដោះអាសន្នបន្ទាប់ពីមានមនុស្សស្លាប់ម្នាក់ពីខេត្តសៀមរាបកម្លាំងនគរបាលប្រជាងបតល្បីសេដ្ឋកិច្ចខេត្តសហការជាមួយនឹងមន្ត្រីសុខាភិបាលដឹកនាំដោយលោករិះសនីឯកសឿនសែននាយកការិយាល័យនគរបាលប្រជាងបតល្បីសេដ្ឋកិច្ចបានចុះទៅពិនិត្យទីតាំងលោកអសិទ្ធបរានចិនមួយកន្លែងយីហោយងហឹងដែលគ្មានច្បាប់ទំលាប់ត្រឹមត្រូវបន្ទាប់ពីមានពលរដ្ឋម្នាក់បានស្លាប់នៅស្រុកជីក្រែងដោយសារតែប្រាអសិទ្ធបរានយងហឹងនេះប៉ុន្តែមិនត្រូវបានជន់រងគ្រ ប្រតិបត្តិការនេះបានធ្វើឡើងការពីវេលាម៉ោង10:30នាទីព្រឹកថ្ងៃទី30កញ្ញាឆ្នាំ2015ស្ថិតក្នុងភូមិត្រពាំងសេះសង្កាត់គោកចោក្រុងសៀមរាបលោករិទ្ធិសណីអាយសឿនសេននាយកការិយាល័យនគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចនៃស្នងការដ្ឋាននគរបាលខេត្តបានមានប្រសាសន៍ប្រាប់ថាប្រតិបត្តិការនេះគឺទៅបានបាត់បញ្ជាពីដំណាងអាយកានិងមានការសហការរវាងប៉ូលិសសេដ្ឋកិច្ចនិងមន្ទីរសុខាភិបាលខេត្តព្រមទាំងអាជ្ញាធរមូលដ្ឋានទៅបានចោច តុលាពីនិតជាក់ស្ដែងនៅទីតាំងឱសត់បុរាណចិនយីហាវយ៉ងហឹងនឹងឈានទៅដល់ការនាំខ្លួនបុគ្គលម្នាក់ឈ្មោះវ៉ែនចន្ទ្រាភេទស្រីអាយុ24ឆ្នាំរស់នៅភូមិវត្តដំណាក់សង្កាត់សាឡាកំរើកដើម្បីយកទៅសួរនាំនៅស្នងការខេត្តបន្ទាប់ពីម្ចាស់ទីតាំងនៅក្រៅប្រទេសលោកបានតតថាជាលទ្ធផលយើងរកឃើញឱសត់មួយចំនួនមានយីហាវយ៉ងហឹងមានដបធំនិងដបតូចដបតូចមានចំនួន1824ដបនិងដប ធំមានចំនួន147ដបលោកបន្តថាចំពោះឆ្នាំដបធំເຄີຍមានច្បាប់តែសម្រាប់ដបតូចគឺมันមានច្បាប់ទាំងអស់ដោយបុគ្គលិកនាយកថាក្រុមហ៊ុនធំនៅភ្នំពេញលោកបានຖາມថាទីតាំងខាងលើនេះត្រូវបានបិទបណ្ដោះអាសន្នសិនដរាបណាមិនអាចទីតាំងមានច្បាប់ត្រឹមត្រូវលោកនឹងអនុញ្ញាតឲ្យបើកវិញ ជាប្រអល់ប្រពន្ធចាក់សម្រាប់បដីនៅជិតមន្ទីរពេទ្យបឹងឯកក្នុងក្រុងសែនមនរមខេត្តមណ្ឌលគិរីប្រភពព័ត៌មានជាភ្នាក់ងារដំងបានដឹងថាការ២លាម៉ោង10:30នាទីយប់ថ្ងៃទី30កញ្ញានៅជិតមន្ទីរពេទ្យបឹងឯកខេត្តស្ថិតនៅក្នុងភូមិគណ្ដាលសង្កាត់ស្ពានមានជ័យក្រុងសែនមនរមមានការភ្ញាក់ផ្អើលថា ប្រពន្ធចាក់សម្លាប់ប្តីបណ្ដាលឲ្យបរិសុទ្ធជាប្តីស្លាប់នៅក្នុងធ្លុកឈាមស្ត្រីជាប្រពន្ធមិនតន់ស្កល់ឈ្មោះនៅឡាយទេត្រូវសមាជិកខត់ខ្លួនបញ្ជូនទៅឃុំខ្លួននៅស្នងការខេត្តដើម្បីសាកសួរចំណាយជូនរួងគ្រូជាប្តីឈ្មោះហេងជាមន្ត្រីបលិសក្រុងសែននរមប្រភពមួយចំនួនបានដឹងទីថាមុនពេលកាត់ហេតុប្តីប្រពន្ធទាំងពីរអ្នកឆ្លោះប្រកាយគ្នាហើយប្រពន្ធបានយកកំបុតមកចិនលោធ្វើជាអាក៏ដៃខ្លួនឯងតែប្តីចេះតែខត់ដោយទីញយកំបុត ក៏ជ្រុលចំពុះប្តីធ្លីពុះវៀនចេញមកខាងក្រៅស្លាប់ពេលដឹកដល់មន្ទីរពេទ្យតែរឿងហេតុបិទប្រកាសយ៉ាងណានោះគេមិនទាន់ដឹងច្បាស់នៅឡើយរងចាំសមាគមសើបអង្គការថែមទៀតសិនប្តីប្រមឹកដាល់ប្រពន្ធបៃភ្នែកប្រពន្ធខឹងវាយវិញសន្លប់ ហេតត្បូងឃុំបរោះប្រមឹកម្នាក់បានវេយប្រពន្ធបាយចិញ្ចើមហូឈៀមត្រូវប្រពន្ធវេយតោកវិញសន្លប់នៅលើផ្ទះត្រូវបានគេនាំទៅសង្គ្រោះនៅមន្ទីរពេទ្យបង្អែកស្រុកត្បូងឃុំហេតុការណ៍នេះបានបង្កឲ្យមានការភ្ញាក់ផ្អើលកាលពីវេលាម៉ោង7:35នាទីយប់ថ្ងៃទី30កញ្ញា2015លោករិទ្ធស្នៃត្រីឡុងស៊ឺរិនអត្តិការងនគរបាលស្រុកត្បូងឃុំបានរងថាបរោះជាប្តីឈ្មោះសៀសភាអាយុ33ឆ្នាំរស់នៅភូមិតាមលើ គុំស្រឡប់ស្រុកត្បូងឃ្មុំលោកអធិការរងបានបន្តថាមុនពេលកាត់បរិយាជីវីបដីប៉ាផស៊ីរហូតដល់ស្រវឹងធ្លាក់ភ្នែកនៅប្រទេសអ្នកភូមិម្នាក់លុះដល់ម៉ោង5ល្ងាចថ្ងៃដដែលទើបមកដល់ព្រះក៏កាត់មានទំនាស់ពាក្យសុំដីជាមួយប្រពន្ធដោយបានជេរបញ្ចោលគ្នាទៅវិញទៅមករហូតផ្ទុះកំហឹងបដីដាល់ប្រពន្ធបែកត្របាក់ភ្នែកខាងស្ដាំ លោកអធិការបន្តទីថាស្ត្រីជាប្រពន្ធបន្តពីប្តីវាយបែកភ្នែកឈឺចុកចាប់ខ្លាំងពេកត្រមមិនបានបានដើរទៅយោគធោផ្កាបោកវាយលើប្តីវិញទៅចំក្បាលបណ្ដាលឲ្យសន្លប់ស្ដូកបង្កអមេការភៀវផ្អើលដល់អ្នកជិតខាងនាំប្តីទៅសង្គ្រោះនៅមន្ទីរពេទ្យបង្អែកស្រុកត្បូងឃុំភ្លៀមភ្លៀមផងដែរសរវង្សរាអួតអាងថាខ្លួនជាប៉ូលីសជិះម៉ូតូដេញវាយគេពេញផ្លូវផ្អើលទងយប់ រិទ្ធនីភ្នំពេញបារបពីអ្នកស្លៀកពាក់ស៊ីវិលបានអាងថាខ្លួនជាមន្ត្រីសម្ាតកិច្ចជិះម៉ូតូមួយគ្រឿងម៉ាហុងដាត្រឹមដេញវាយជាមួយបារម្ម្នាក់ទៀតជិះម៉ូតូម៉ាវីវ៉ាគ្នាពេញផ្លូវបណ្ដាលឲ្យដួលម៉ូតូបោកកបាររោងរបួលធ្ងន់ធ្ងរម្នាក់បង្ករឿងការជាព្យះផ្អើលដល់ប្រជាពលរដ្ឋនាំគ្នាมาชោមរោមមើលការពីវិលមកមួយរមងអត្រៀតជាលចូលថ្ងៃទី1តុលា2015ស្ថិតនៅចំណុចខាងជើងស្ទប់ផ្សារដើមគោប្រហែល100ម៉ែត្រតាមបណ្ដោយផ្លូវម៉ាស៊ីតុងក្នុងសង្កាត់ផ្សារដើមគោខណ្ឌទួលគោក ត <tạm> ាមប្រពន្ធពិប um. ្រជាពរដ្ឋជើង10នាក់ដែលឃើញហេតុការនេះបាននិយាយថាគេឃើញបរិប2នាក់ស្រវឹងស្រាជិះម៉ូតូម៉ាក Honda Trim C 125ពូខ្មៅពាក់ស្លាកលេខភ្នំពេញ1 AM 0557បានជិះម៉ូតូដេញធាក់ម៉ូតូមួយគ្រឿងម៉ាក Suzuki Viva ពូខ្មៅពាក់ស្លាកលេខភ្នំពេញ1 AG 6376ដែលជិះដោយបរិសុទ្ធម្នាក់តាំងពីម្ដុំផ្លូវលេខ193រហូតមកដល់ចំណុចផ្លូវម៉ៅស៊ីតុងដោយម៉ូតូទាំងពីរនេះជីប្រជែងគ្នាក៏ធ្វើឲ្យបរិសុទ្ធម្នាក់ដែលអង្គុយពីក្រោយធ្លាក់ពីម៉ូតូឌួលបោកក្បាលនៅធ្នល់ហូឈៀមសន្លប់លែងដឹងខ្លួនដែលឃើញដូចនេះម្ចាស់ម៉ូតូ Viva ក៏ជុបភ្លាមភ្លាមហើយក៏ត្រូវបរិសុទ្ធដែលជិះម៉ូតូ Honda Dream Se 125ដែលអះអាងថាខ្លួនជាមិត្តអាជីវកម្មនោះក៏ជុបដែរក៏ហក់ទៅលើបរិសុទ្ធ ម្ចាស់ម៉ូតូវីវ៉ាឡើងចាស់ដៃដោយមិនដឹងមូលហេតុប្រជាពលរដ្ឋបាននិយាយទីថាប្រុសម្ចាស់ម៉ូតូវីវ៉ាដោយមានការភ័យខ្លាចពេកក៏ព្យាយាមរត់គេចខ្លួនបាត់ពីកន្លែងកើតហេតុនោះតែម្ដង ជាពួរបររ័ត្នដែលស្លៀកពាក់ស៊ីវិលហើយស្រវឹងស្រាអាងថាខ្លួនជាសមាជិកនោះក៏បាននិយាយដឹងដែលថាមកពេកកាត់ហេតបររ័ត្នដែលជិះម៉ូតូវីវ៉ាបានជិះម៉ូតូមកបោកម៉ូតូរបស់គាត់ហើយពេដែលគាត់ជីបដេញមកតាមពីក្រោយរហូតដើម្បីចង់ឲ្យបររ័ត្នជិះម៉ូតូវីវ៉ាទទួលខុសត្រូវស្រាប់តែម្ដងចំណុចកាត់ហេតខាងលើមិនដឹងជាយ៉ាងម៉េចក៏បររ័ត្នជិះម៉ូតូវីវ៉ាធាក់ម៉ូតូរបស់គាត់ពេកកំពុងតែជិះលឿនលឿននោះបណ្ដាលឲ្យធ្លាក់បររ័ត្នអង្គុយពីក្រោយគាត់បោកក្បាលទៅនឹងធ្នល់ហូឈៀមស្រឡប់តែម្ដង ជនអន្តោប្រវេសន៍ខុសច្បាប់41នាក់វៀតណាម40នាក់និង모나코ម្នាក់ត្រូវបានបញ្ជូនពីកម្ពុជារដ្ឋាភិបាលភ្នំពេញតាមសេចក្តីរាយការណ៍ពីអ្នកឆ្លើយឆ្លងព័ត៌មានបានរាយការណ៍ថ្ងៃទី1តុលានេះកម្លាំងនគរបាលរបស់អគ្គនាយកដ្ឋានអន្តោប្រវេសន៍នៃក្រសួងមហាផ្ទៃដែលដឹកនាំដោយលោកឧត្តមសេនីយ៍ទោអុកហៃស៊ីឡា ប្រធាននយុកាធារចិបអังกฤษនឹងអនុវត្តនីតិវិធីបានធ្វើការបណ្តេញជនអន្តរប្រវេសន៍ខុសច្បាប់ចំនួន41នាក់នៅក្នុងនោះជនជាតិវៀតណាមចំនួន40នាក់ស្ត្រី3នាក់និងបរិជនជាតិម៉ូណាកូម្នាក់ ដែលមួយស្នាក់នៅនឹងបំពេញកាងារនៅក្នុងកម្ពុជាមិនស្របច្បាប់ដែលសមាជិកបានប្រមូលពីតាមបណ្ដារដ្ឋាភិបាលនៃខេតមួយចំនួនប្រពន្ធអបតតថាជួនអន្តរប្រវេខុសច្បាប់ចំនួន41នាក់កន្លងនេះត្រូវបានទទួលបានរបស់អាគិយនយុកដ្ឋានអន្តរប្រវេនៃក្រសួងហាផ្ទៃបញ្ជូនចេញទៅកម្ពុជាតាមច្រកផ្សេងគ្នាគឺជនជាតិវៀតណាមទាំង40នាក់ត្រូវបានបញ្ជូនចេញតាមច្រកទ្វារអន្តរជាតិបាវិតនិងបរិជនជនជាតិម៉ូណាកូបញ្ចេញតាមប្រលានជនហកអន្តរជាតិភ្នំពេញ សត្វគន្ធូបរ៉បលៀនក្បាលកំពុងបំផ្លាញស្រូវប្រជាកសិករ6ភូមិនៅក្នុងឃុំរកាខេត្តបាត់ដំបងសត្វគន្ធូបរ៉បលៀនក្បាលបាននឹងកំពុងបំផ្លាញស្រូវប្រជាកសិករรอบរួយហេតាដែលប៉ះពាល់ទៅលើភូមិចំនួន6នៅក្នុងឃុំរកាស្រុកសង្កែចិត្ត២ខែកន្លងមកហើយតែអាញាធិបតេយ្យមានការភ្ញាក់ផ្អើលនឹងចោទទៅពីនិតនៅព្រឹកថ្ងៃទី1តុលា2015នេះ ប្រជាកសិករបាននិយាយថាគេបានប្រទេសឃើញសត្វកណ្ដូបនេះបង្ហាញខ្លួននៅតាមខ្សែនានានៅតំបន់នោះតាំងពីអំឡុងខែសីហាកន្លងទៅតែមិនច្បាស់ប្រហែលទេប៉ុន្តែយើងមានចំនួនកាន់តែច្រើនឡើងៗប្រហែលជាមួយសប្តាហ៍មុននេះប្រជាពលរដ្ឋបានតតថាសត្វកណ្ដូបទាំងនេះបានស៊ីផ្ដាច់ដើមស្រូវតែម្ដងហើយប៉ះពាល់ទៅលើដំណាំស្រូវរបស់ប្រជាកសិករចំនួន6ភូមិនៅក្នុងខមរការនៅក្នុងស្រុកសង្កែប្រភពរាយការណ៍បានតតថាអ្នកភូមិគ្មានវិធីសាស្ត្រដើម្បីកម្ចាត់សត្វកណ្ដូបរាប់លានក្បាលទីនោះទេ គឺបានត្រឹមតែដេញបង្អល់តែប៉ុណ្ណោះដូច្នេះពួកគាត់ស្នើឲ្យអាជ្ញាធររួមមជ្ឈម бай កំតិចសัตว์ចងរៃទាំងនេះផងបើមិនចឹងទេស្រូវរອບរយហេតាអាចប្រជុំនឹងការខូយខាត់ជាមិនខាន ជុំវិញសัตว์កណ្ដូបរອບលៀនក្បាលកំពុងស៊ីបំផ្លាញស្រូវប្រជាកសិករកន្លលើចិត្ត២ខែកន្លងទៅនេះអាញាធរហាក់មិនបានដឹងដល់ឡើយប៉ុន្តែមន្ត្រីនាយទីទៅបានដឹងនៅព្រឹកថ្ងៃទី1តាទៅចុះទៅពិនិត្យផ្ទាល់តែម្ដងអភិបាលស្រុកសង្កែលោកកឹមវណ្ណៈដែលបានដឹកនាំកម្លាំងចុះទៅពិនិត្យផ្ទាល់បានឡើងថាពិតជាមានសัตว์កណ្ដូបស៊ីបំផ្លាញដំណាំស្រូវប្រជាពលរដ្ឋមេនតែលោកទៅទទួលបានដំណឹងនេះដែរលោកថាសัตว์កណ្ដូប កំពុងបំផ្លាញទៅលើដំណាំស្រូវប្រជាកសិករចំនួន6ភូមិនៅក្នុងខຸមរាការតែលោកមិនទាន់អាចបានប្រមាណអំពីទំហំនៃការខូចខាតដំណាំស្រូវនោះទេហើយលោកនិងមន្ត្រីកសកម្មកំពុងរោគវិធីសាស្ត្រដោះស្រាយជូនហើយ បាទតាមប្រជាពលរដ្ឋនិយាយថាប្រហែលថ្ងៃចុងក្រោយនេះសัตว์កណ្ដូបហាក់មានការថមថយបន្តិចហើយតែដំណាំស្រូវជាច្រើនហិតតាបានរងការខូចខាតជាមួយគ្នាដែរមន្ត្រីកសិកម្មហាមមិនអោយប្រជាពលរដ្ឋប្រើថ្នាំផ្សេងផ្សេងយកទៅបាញ់សម្លាប់សัตว์កណ្ដូបទាំងនោះទេព្រោះខ្លាចប៉ះពាល់ដំណាំស្រូវប៉ុន្តែមន្ត្រីបានណែនាំប្រជាពលរដ្ឋប្រើប្រាស់មុងឬសម្ណាញ់អូសចាប់សัตว์កណ្ដូបទាំងនោះវិញគណៈមន្ត្រីជំនាញកំពុងរិះរូកវិធីសាស្ត្រកម្ចាត់សัตว์ទាំងនេះ